ការរំអាននិងការខមមិននិយាយនិយាយស្ដីមកគឺខមរំអត់ចេះញ៉ៃញ៉ៃហើយក៏អត់ទៅពើញ៉ៃទៅវានិយាយអីហ្នឹងហ្នឹងឡាយចេះញ៉ាំទៅស្ងោចឹងតើអីដើម្បីមកញ៉ាំកាចោចដែរសុខចិត្តនេះឥឡូវហៅទៅមកក្រួតមួយអើយោមិនចាចេះចេះដាក់ខ្នោសមិនយកគ្រាប់ពេកទៅអឺហមមិនវាខមមិនអាចស្រួលវាមានកថាម៉ែឪនោះណាស្រីហើយឬមួយបងប្អូនស្រីហើយវាមកខមមិនគេឃើញខ្ញុំពាក់អាវចឹងមែនខ្ញុំពាក់តែសម្រាប់ការខ្ញុំនៅផ្ទះហីមើលអឡាយឌីងកូធ្វើខ្លួនអាណាមើលឃើញខ្ញុំនៅផ្ទះខ្ញុំមានផាត់មុខផាត់អីខ្ញុំទៅផាត់មុខប្រាំងសូម្បីតែខ្ញុំដើរលេងក៏ខ្ញុំផាត់មុខដែរខ្ញុំនិយាយមែនដងផាត់មុខធ្វើអីទៅផាត់មុខអីគេមើលមកបាយមកអាមនុស្សមិនខាតខ្ញុំប្រាប់ថាខ្ញុំទៅវត្តខ្ញុំឃើញគេផាត់មុខខ្ញុំអៀនចំណុះខ្ញុំនិយាយមែនខ្ញុំឡើងកញ្ញាខួរបានទៅវត្តចោលឲ្យចាំបាច់ផាត់មុខធ្វើសក់ធ្វើអីងាប់បាយទៅធ្វើសក់បន់ទៅមកយើងធ្វើបន់យើងធ្វើកសល់ឲ្យប៉ាម៉ាក់យើងជីដូនជីតាយើងយើងទៅផាត់មុខលើខែថតឧថតអីហ្នឹងព្រះអង្គចាស់ហើយអីទៅបានមកមុខអត់ដល់ណាទៅមុនបែបសង្ស័យឆ្លើយហើយវត្តទៅមកបងស្រីខ្ញុំចេះឯងទៅវត្តមួយបងឯងទេវត្តធ្វើតពកមួយអូវត្តសំសំអូស្អីទៅមួយបងដែរអូអូសំសំខ្ញុំទៅមកបងឯងហើយវត្តមកព្រៃឯងខ្ញុំបានទៅហ៎អូខ្ញុំមកជិះកិនវត្តព្រៃឯងខ្ញុំទៅមួយជិះកិនមកមួយហើយក៏មកវត្តយាយវត្តតាខ្ញុំទៅហើយទៅបង5វត្តអូមកឯងទៅហើយក្រោយវិញបងមកវិញខ្ញុំមិនទៅវត្តព្រៃឯងទៀតអា6អាបងមកបាល់ហៅឡងអៀបានពួកណាមកវត្តកាប់ការជែគឺវាមានអីស្នោអីពួកខ្ញុំដាក់រត់ដល់ច្រកពួកខ្ញុំខ្ញុំលេងមកចូលចិត្តញ៉ៃញ៉ៃហើយក៏ចូលចិត្តឲ្យណាគេមកខមមិនរីគុណនិយាយញ៉ៃញ៉ៃពួកខ្ញុំប្រូឃើញគ្រាន់តែដាក់ស៊ីស៊ីក៏ខ្ញុំអាចចោលហើយវាយវាយទៅវាយពួកខ្ញុំមកចូលចិត្តអឺថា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 ដងទៅផាត់មុខឲ្យណាគេមើលប្រូទៅផាត់មុខឲ្យពួកផងមើលដងមើលធ្វើស្អីធ្វើខ្លួនក៏ដល់បានហ្នឹងវិញចូលស្អាតទៅមុខមកដល់ពេលលុយផងស្អាតទៀតមកដល់យើងស្អាតស្អាតលើចរិតរបស់យើងប្រូវាមិនសំខាន់សបល់ស្បែក